ប្រទេសឃើញកាក់សម័យបុរាណ116កាក់នៅឯជើងសសរនៃព្រះវិហារវត្តល្អក្នុងខេត្តសៀមរាបខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដែនមីងជួយបំបត្តិឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីងក្រុមការងារជួសជុលព្រះវិហារវត្តល្អរបស់អាញាធរជាតិអប្សរាបានប្រទះឃើញប្រកាសស្លឹងបុរាណសរុបទាំងអស់ប្រមាណ116កាក់ដែលគេបញ្ចុះនៅតាមជើងសសររបស់ព្រះវិហារវត្តល្អឬហៅវត្តអរញ្ញរង្សីដែលស្ថិតនៅឃុំកណ្ដែតស្រុកប្រាសាទបាគងខេត្តសៀមរាបកាលពីពេលថ្មីថ្មីកាក់បុរាណដែលគេប្រទះឃើញទាំងនោះមាន3ប្រភេទដោយកាក់នីមួយនីមួយមានទំហំពី13ទៅ15មីលីម៉ែត្រមានរូបសត្វហង្សមួយបែបទៀតក៏មានរូបហង្សដែរតែលាយដោយអសរចិនអានថាជីមានន័យថាសំណាងល្អនិងកាក់ម្យ៉ាងទៀតមានអសរថាព្រះដំបងឯផ្ទៃម្ខាងទៀតមានរូបគ្រុឌសហប្រធានសារមន្ទីរសេដ្ឋកិច្ចនិងរូបិយវត្ថុព្រះស្រីអេសានវរម័នលោកគីលីយ៉ងបានពន្យល់ថាកាក់ដែលមានរូបហង្សគឺបានបោះពុំឲ្យប្រើប្រាស់នៅស្រុកខ្មែរចាប់ពីអំឡុងសតវត្សទី16ដល់19ឯកៈមួយបែបទៀតមានរូបហង្សដែលនឹងមានអក្សរចិនអានថាជីនោះភាគច្រើនបានបោះពុំនិងដាក់ឲ្យចរាចរនៅខេត្តបាត់ដំបងក្នុងអំឡុងសតវត្សទី19ចំណែកកៈមួយប្រភេទទៀតមានអក្សរថាព្រះដំបងហើយផ្ទៃម្ខាងទៀតមានរូបគ្រុឌគឺបោះពុំនិងចរាចរនៅខេត្តបាត់ដំបងអំឡុងនាសតវត្សទី19គេដឹងថាព្រះវិហារវត្តល្អមានតម្លៃប្រវត្តិសាស្ត្រទាំងវិស័យសាសនានិងសិល្បៈដោយសារតែវត្តនេះមានអាយុកាលយូរលង់មកហើយវត្តល្អបានសាងសង់ឡើងដោយគ្រឿងបង្គុំធ្វើអំពីឈើដំបូលប្រក់ក្បឿងជញ្ជាំងជុំវិញធ្វើពីឥដ្ឋបូកកំបោរបាយអសំណង់នេះមានសសរ4ជួរដោយមាន2ជួរនៅកណ្ដាលជាសសរកណ្ដោងនិង2ជួរទៀតជាសសរជើងរៀងបច្ចុប្បន្នសសរឈើរបស់ព្រះវិហារដែលកប់ក្នុងដីជាច្រើនឆ្នាំមកហើយកំពុងមានភាពពុកផុយខូចខាតខ្លាំងដែលអាចបង្កគ្រោះថ្នាក់ដល់ការស្នាក់នៅរបស់ព្រះសង្ឃហើយវាទាមទារឲ្យក្រុមអ្នកជំនាញធ្វើការជួសជុលជាចាំបាច់ខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដែនមីងជួយបំបត្តិឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីង